្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណសំណួរពី Channel វិទ្យាសាវុធលោកគ្រូថាធ្វើម៉េចទៅមានការតាំងចិត្តឲ្យបានជោគជ័យព្រោះខ្ញុំតាំងចិត្តថ្ងៃនឹងថ្ងៃស្អែកខ្ជិលវិញតើធ្វើម៉េចរៀនឲ្យខ្លាំងជាងគេហើយពូកែមែនតែនសូមលោកគ្រូបង្ហើសោស័ព្ទគ្រប់យ៉ាងវាតតែយើងតាំងចិត្តយើងចង់ធ្វើអីមួយឲ្យសម្រេចជាលទ្ធផលគឺយើងត្រូវតាំងចិត្តយើងចង់ធ្វើអ្វីមួយឲ្យបានជាទៀងទាត់គឺយើងត្រូវតាំងចិត្តបើយើងមិនតាំងចិត្តទេយើងនឹងក្លាយទៅជាមនុស្សខ្មាស់មនុស្សខ្លះបានតែនិយាយល្អណាស់ខ្ញុំកែហើយកូនកែហើយកូនឈប់ហើយកូនមិនធ្វើឲ្យម៉ាក់ឪពុកបាក់ចិត្តទៀតទេខ្ញុំខំរៀនខ្ញុំត្រូវតែតស៊ូរៀនសូត្រប្រឹងប្រែងប៉ុន្តែខ្មាស់គឺបានតែមាត់និយាយល្អល្អះអះអាងធានាសពបែបសពយ៉ាងហើយដល់ពេលយើងនិយាយបែបនឹងយូរយូរទៅសាំណាយើងមិនចេះឈឺចិត្តទេឬយើងមិនចេះខ្មាស់គេទេឬដែលយើងធ្វើអីមួយហើយគឺតែងតែបាក់កកមិនអាចរឹងប៉ឹងមិនអាចឈ្មោះឈ្មុលទៅមុខបាននោះមានតែកូនក្មេងទេដែលគ្មានការតាំងចិត្តហើយក៏មានតែកូនឈើដែរដែលគ្មានការតាំងចិត្តកូនឈើនៅពេលដែលយើងបណ្ដោះវាហើយយកមកដាំកដាលថ្ងៃក្ដៅវាបាក់កកទន់ល្វែកល្វក់វាអត់មានការតាំងចិត្តទេវាតើតែយើងបន្សំវាឲ្យត្រូវក្ដៅបន្តិចម្ដងបន្តិចម្ដងឬយើងយកអីក្របឲ្យវារឹងបន្តិចម្ដងបន្តិចម្ដងតែសំណួរសួរថាយើងជាកូនឈើទៀតដែរឬទេហើយយើងជាកូនក្មេងដែរទៀតដែរឬទេដែលយើងត្រូវពិបាកដាស់តឿនក្នុងរឿងតាំងចិត្តនោះយើងពិនិត្យមើលថាហេតុអ្វីបានរឿងរ៉ាវមួយចំនួនយើងតាំងចិត្តធ្វើបានល្អម្ល៉េះអា Facebook នឹងហេតុអីក៏យើងលេងអត់ប្រយោជន៍លេងអត់ប្រយោជន៍លេងអត់ប្រយោជន៍រាល់តែថ្ងៃអត់មានអ្នកណាដាស់តឿនយើងសោះយើងលេងដោយខ្លួនយើងអាហ្គេមនឹងហេតុអីក៏យើងតាំងចិត្តលេងណាអាខោនសឺតនឹងហេតុអីបានជាយើងតាំងចិត្តទៅមើលវាហេតុអ្វីបានជាយើងតាំងចិត្តបើកមើលវាយ៉ាងទៀងទាត់រឿងអាក្រក់អាក្រក់មួយចំនួនរឿងចង្រៃមួយចំនួនរឿងអន់អន់មួយចំនួនហេតុអ្វីបានជាយើងរក្សាខ្លួនយើងនៅក្នុងគន្លងដ៏ល្អនៃសកម្មភាពនោះទាំងដែលវាគ្មានប្រយោជន៍ចំពោះយើងទាល់តែសោះហេតុអ្វីបានយើងមិនតាំងចិត្តធ្វើរឿងឲ្យបានល្អធ្វើរឿងដែលត្រឹមត្រូវធ្វើរឿងដែលនាំសេចក្តីចម្រុងចម្រើនដល់ខ្លួនយើងបើយើងមិនចេះឈឺចាប់នៅការមើលងាយនៅការដៀលថ្មេះនៅការពេបជ្រាយនៅភាពអន្តរាយឬបរាជ័យក្នុងជីវិតដែលកើតកន្លងមកទេមានគ្រូអាចារ្យណាប្រដៅយើងបានទេណាយើងចង់រកហេតុផលអ្វីមកដំកល់យើងទៀតក៏មិនអាចទៅរួចដែរចិត្តជាប្រធានណានៃជីវិតរបស់យើងចិត្តជាអ្នកដឹកនាំចិត្តជាអ្នកដែលធ្វើឲ្យយើងកម្រើកខ្លួនទៅធ្វើអំពើអ្វីមួយហើយជុំបើចិត្តយើងខ្សោយខ្សោយបែបនេះចិត្តយើងល្វក់ល្វក់បែបហ្នឹងតើយើងចង់ធ្វើអីកើតយើងមិនអាចដេករងចាំសេចក្តីស្លាប់ទេយើងគួរតែរស់រាន់យើងគួរតែធ្វើសកម្មភាពយើងគួរតែតាំងចិត្តយើងគួរតែយកហេតុផលមកជំរុញចិត្តយើងឲ្យយើងរឹងប៉ឹងឡើងបើគ្មានហេតុផលទេប្រហែលជាពេលខ្លះយើងត្រូវទន់យើងត្រូវខ្សោយយើងត្រូវទ្រុឌទ្រោមដោយគ្មានកម្លាំងកំហែងឥឡូវនេះយើងធំយើងមិនគួររងចាំឲ្យអ្នកដទៃដាស់តឿនយើងគ្រប់ពេលវេលាទេ
ពីព្រោះគ្មានអ្នកដតីណាអាចនៅជាមួយយើងបានរហូតសំបីតែឪពុកម្ដាយរបស់យើងសំបីតែប្រពន្ធសំបីតែកូនសំបីតែគ្រូមានតែខ្លួនយើងទេដែលអាចរស់នៅជាមួយខ្លួនយើងបានរហូតដល់ថ្ងៃស្លាប់បើយើងមិនចេះដាស់តឿនក្រើនរំលឹកខ្លួនឯងទេពួកគេគ្មានពេលទំនេរគ្មានឱកាសមកដាស់តឿនយើងទេហើយយើងក៏មិនត្រូវធ្វើជាមនុស្សដែលត្រូវឲ្យគេដាស់តឿនយើងរហូតគ្រប់ពេលវេលានោះជាប្រចាំនោះទេយើងត្រូវធ្វើជាមនុស្សដែលចេះធំកុំធ្វើជាមនុស្សដែលនៅតែកូនក្មេងរហូតការដាស់តឿនការក្រើនរំលឹកវាសម្រាប់តែកូនក្មេងទេយើងធំហើយមិនត្រូវឲ្យគេដាស់តឿនយើងទេផ្ទុយទៅវិញយើងត្រូវដាស់តឿនគេវិញពីព្រោះថាបន្តិចទៀតយើងនឹងក្លាយទៅជាឪពុករបស់គេឬម្ដាយរបស់គេនៅពេលដែលយើងក្លាយជាឪពុកម្ដាយរបស់គេនោះតើយើងត្រូវការឲ្យម៉ែឪយើងមកដាស់តឿនយើងដែរឬទេបើយើងត្រូវការឲ្យម៉ែឪយើងមកដាស់តឿនយើងពេលយើងស្លាប់យ៉ាងម៉េចបើម៉ែឪរបស់យើងដាស់តឿនយើងខណៈពេលដែលយើងមានកូនហើយនោះតើយើងខ្មាស់កូនរបស់យើងដែរឬទេតើយើងសមជាម៉ែឪរបស់គេហើយឬនៅដូច្នេះយើងត្រូវតែកម្រើកសពបែបសពយ៉ាងក្នុងរាងកាយរបស់យើងដោយយកចន្ទុលនៃចិត្តមករុញច្រានឲ្យយើងបន្តសកម្មភាពដោយអូតូម៉ាទិកដោយមិនចាំបាច់អ្នកណាលមួលរុញចាក់យើងចង់ធ្វើជាមនុស្សដែលតើតើគេរុញបានទៅតើតើគេចាក់បានទៅតើតើគេនិយាយបានឡើងតើតើគេដាស់តឿនបានកម្រើកឬយើងចង់ធ្វើជាមនុស្សដែលមានស្មារតីដោយខ្លួនឯងយើងគួរតែធ្វើជាមនុស្សដែលមានស្មារតីដោយខ្លួនឯងដឹងថាខ្លួនឯងកំពុងធ្វើអ្វីដែលអន្តរាយដឹងថាខ្លួនឯងកំពុងធ្វើអ្វីដែលមិនបានការដឹងថាខ្លួនឯងកំពុងធ្វើអ្វីដែលមិនបានប្រយោជន៍ដឹងថាខ្លួនឯងកំពុងតែបង្ហិនបំផ្លាញខ្លួនឯងដឹងថាខ្លួនឯងកំពុងតែអនុញ្ញាតឲ្យពេលវេលាទំនេរចោលដឹងថាខ្លួនឯងកំពុងតែធ្វើរឿងឥតប្រយោជន៍ដឹងថាខ្លួនឯងកំពុងតែស្ថិតនៅក្នុងកលតិស័កស្ថិតនៅក្នុងស្ថានភាពដែលត្រូវតែផ្លាស់ប្ដូរគឺយើងត្រូវភ្ញាក់សតិឡើងហើយមិនចាំបាច់ទាល់តែគេចាក់កកូតបានយើងភ្ញាក់គឺយើងត្រូវភ្ញាក់ដោយខ្លួនឯងណាការដឹងហើយនៅតែធ្វើដឹងថាអានឹងវាអាក្រក់នៅតែធ្វើអាក្រក់ដឹងថាអានឹងវាមិនល្អទេនៅតែធ្វើមិនល្អដឹងថាអានឹងវាចង្រៃប៉ុន្តែនៅតែធ្វើទង្វើមិនចម្រើនឬក៏នៅតែធ្វើទង្វើចង្រៃដដែលដឹងថារៀនទៅវាចម្រើនប៉ុន្តែមិនរៀនដឹងថាអានសភៅទៅវាចម្រើនតែមិនអានដឹងថាជក់បរិយវាចង្រៃតែនៅតែលួចជក់នៅតែជក់ដឹងថាទំនេរទៅវាអត់ប្រយោជន៍វាបំផ្លាញខ្លួនឯងវាបំផ្លាញជីវិតនៅតែធ្វើឲ្យខ្លួនឯងទំនេរតើយើងចង់យ៉ាងម៉េចបើយើងចង់ខ្លាំងហើយយើងថាវានៅតែខ្សួយអញ្ចឹងយើងដូចពីងជ្រាបទឹកអញ្ចឹងចាក់ទឹកយ៉ាងម៉េចក៏វាពេញតែមួយផ្លេតហ្នឹងឯងណាយើងដូចអាគួយខូចអញ្ចឹងបញ្ចូលភ្លើងយ៉ាងម៉េចក៏វាភ្លឺបានមួយផ្លេតហ្នឹងវាមានបាក់តេរីបានតែមួយផ្លេតហ្នឹងតើយើងធ្វើជាមនុស្សធ្លុះធ្លាយបែបនេះដល់ពេលណាយើងគួរតែផ្លាស់ប្ដូរដោយស្មារតីផ្លាស់ប្ដូរដោយការយល់ដឹងហើយទំលាប់របស់យើងគួរតែប្រកាន់ភ្ជាប់ជាប្រចាំយើងត្រូវគិតទៅកាលខាងមុខណាគិតទៅកាលខាងមុខថាបើយើងនៅតែធ្វើទង្វើបែបហ្នឹងទៀតឆ្នាំហ្នឹងយើងធ្វើទង្វើបែបហ្នឹងឆ្នាំក្រោយតើយើងបានលទ្ធផលយ៉ាងម៉េចឬយើងគិតថាខ្ញុំធ្វើទង្វើបែបហ្នឹង10ឆ្នាំហើយវាបានលទ្ធផលនៅតែល្ងង់ខ្លៅល្ងត់ល្ងង់ទន់ខ្សោយបែបហ្នឹងបើខ្ញុំនៅតែបន្តបែបហ្នឹងទៀតតើខ្ញុំបានលទ្ធផលយ៉ាងម៉េចពីព្រោះយើងមិនមែនទៅកើតការពីម្សិលមិញដែលมันអាចឲ្យយើងដឹងអំពីលទ្ធផលរបស់យើងនៃទង្វើដែលធ្លាប់ធ្វើកន្លងមកឯណាយើងអាចវាស់វែងសមិទ្ធផលរបស់យើងឬក៏លទ្ធផលរបស់យើងនៅ1ឆ្នាំក្រោយ5ឆ្នាំក្រោយឬ10ឆ្នាំក្រោយ
ដោយយើងគ្រាន់តែក្រឡេកមើលអតីតកាលរបស់យើងថាកាលពី10ឆ្នាំមុនយើងធ្វើតែអញ្ចឹងរហូតមកហ្នឹងអញ្ចឹង10ឆ្នាំក្រោយវាគ្មានអីលើសពីហ្នឹងទេឬយើងអាចគិតទៀតថា3ឆ្នាំហើយដែលយើងលះខេះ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 អញ្ចឹងបើយើងលះខេះលះខេះបែបហ្នឹងទៀត3ឆ្នាំទៀតវានៅតែប៉ុណ្្នឹងដដែលឬយើងអាចគិតថាកាលដែលយើងរៀនថ្នាក់ទី10នោះយើងលះខេះលះខេះអញ្ចឹងអត់មានការព្យាយាមទៀងទាត់ទេដល់ថ្នាក់ទី11យើងក៏បានធ្វើអញ្ចឹងដែរឥឡូវចូលដល់ថ្នាក់ទី12ជាថ្នាក់ប្រឡងហើយតើយើងត្រូវធ្វើយ៉ាងម៉េចទៀតឬក៏យើងនៅលះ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 អញ្ចឹងទៀតយើងពិនិត្យមើលខ្លួនយើងមើលថាតើទង្វើដែលយើងធ្លាប់ធ្វើកន្លងមកហ្នឹងវាយ៉ាងម៉េចយើងក្រឡេកមើលអតីតកាលបន្តិចយើងក្រឡេកមើលក្រោយបន្តិចថាតើអ្វីដែលយើងធ្លាប់ធ្វើកន្លងមកវាបានផ្ដល់លទ្ធផលយ៉ាងម៉េចហើយបើយើងនៅតែធ្វើបែបហ្នឹងទៀតតែថ្ងៃអនាគតវាបានផ្ដល់លទ្ធផលយ៉ាងម៉េចបើឆ្នាំមុនយើងធ្វើប៉ុណ្ណឹងបានលទ្ធផលអញ្ចឹងចុះបើឆ្នាំហ្នឹងយើងធ្វើអញ្ចឹងឆ្នាំមុខបានលទ្ធផលយ៉ាងម៉េចយើងត្រូវចេះមើលអំពីលទ្ធផលរបស់យើងទៅកាលខាងមុខលទ្ធផលគឺវាកើតមកពីសកម្មភាពរបស់យើងបើយើងធ្វើអញ្ចឹងយើងបានអញ្ចឹងហើយបើយើងនៅតែមិនមានការតស៊ូព្យាយាមយ៉ាងទៀងទាត់យើងនៅតែមិនចេះយើងនៅតែល្ងង់យើងនៅតែមិនមានជំនាញណាមួយនៅក្នុងខ្លួនអ្នកដែលគេមានជំនាញណាមួយនៅក្នុងខ្លួនរបស់គេនោះគេមានការព្យាយាមយ៉ាងទៀងទាត់មិនមែនព្យាយាមមួយថ្ងៃបាត់3ខែទេមិនមែនយប់នឹងមើលសភៅមួយយប់អត់មើលសភៅ3ខែទេមិនមែនថ្ងៃនេះខំរៀនមួយថ្ងៃអត់រៀនមួយអាទិត្យទេបើថ្ងៃនេះយើងអានស្អែកយើងអានថ្ងៃបន្ទាប់យើងអានថ្ងៃបន្ទាប់ទៀតយើងអានទៀតលុះត្រាតែថ្ងៃណាមួយដែលយើងមានភារកិច្ចចាំបាច់ជាទីបំផុតដែលយើងមិនអាចមើលបានមិនអាចអានបានបានយើងមិនដោយថាផ្អាកសិនមួយយប់ហ្នឹងហើយបើយើងផ្អាកហ្នឹងយើងត្រូវចេះបញ្យលខ្លួនយើងទៀតអ្នកដែលស្រឡាញ់ការសិក្សាអ្នកដែលស្រឡាញ់ការព្យាយាមនៅពេលដែលគេមិនបានធ្វើអ្វីមួយគេសោកស្ដាយណាស់ហើយគេប្រាប់ខ្លួនគេថាឥឡូវដោយសារបញ្ហាហ្នឹងជាបញ្ហាចាំបាច់ត្រូវសម្រាកសិនចុះត្រូវអខានសិនចុះស្អែកឡើងប្រឹងឲ្យណាណីតែបើថាយើងមិនបានរៀនសូត្រមិនបានព្យាយាមក្នុងមួយថ្ងៃហ្នឹងហើយយើងអត់មានការសោកស្ដាយអ្វីទាល់តែសោះមានន័យថាយើងមិនបានឲ្យតម្លៃជាសំខាន់ទៅលើការសិក្សារៀនសូត្រទេការសិក្សារៀនសូត្រគឺជាការកសាងសមត្ថភាពការកសាងសមត្ថភាពគឺជាការកសាងប្រភពនៃទ្រព្យសម្បត្តិដ៏ពិតប្រាកដការកសាងសមត្ថភាពវាក៏ជាការកសាងនៅយានដ៏ពិតប្រាកដមួយដែលអាចដឹកនាំរុញច្រាននិងអូសទាញជីវិតរបស់យើងឲ្យទៅដល់គោលដៅហើយបើសិនជាយើងមិនមានការព្យាយាមទេកុំសង្ឃឹមថាទៅដល់គោលដៅហើយក៏មិនចាំបាច់ប៉ងថាទៅដល់គោលដៅដែរឬក៏ថាយើងអាងថាខ្លួនឯងឆ្លាតខ្លួនឯងប្រកែព្យាយាមតែម្ដងអត់ព្យាយាម10ដងនោះវាមិនសូវខុសពីទន្សាយប្រមាណទេដែលគិតថាខ្លួនឯងនឹងវារត់លឿនហើយក៏បានរត់យ៉ាងមកទំហឹងឃើញចំការត្រកួនចូលស៊ីត្រកួនផ្លិចខ្លួនអណ្ដើកដែលវាកើមកើមប៉ុន្តែមានការព្យាយាមយ៉ាងទៀងទាត់បានរត់ទៅដល់គោលដៅមុនទន្សាយយើងឆ្លាតយើងប្រកែយើងមានជំនាញយើងមានសមត្ថភាពយើងមានទ្រព្យសម្បត្តិយើងជាកូនអ្នកមានយើងមានឋានៈប៉ុណ្ណាក៏ដោយប្រសិនបើយើងបណ្ដែតបណ្ដោយការព្យាយាមរបស់យើងទៅមួយថ្ងៃកាត់មួយថ្ងៃក៏មួយថ្ងៃខែដាច់មួយថ្ងៃពេញបោតើយើងធ្វើអីកើតថ្ងៃនេះព្យាយាមស្អែកអត់ពីថ្ងៃក្រោយព្យាយាមពីថ្ងៃក្រោយទៀតអត់ទៀតធ្វើបែបហ្នឹងធ្វើបែបហ្នឹងតើលទ្ធផលយើងវាយ៉ាងម៉េចលទ្ធផលវាដូចទន្សាយអញ្ចឹងទុយទៅវិញទោះជាយើងទូចតាច់ទោះជាយើងអត់ចេះឲ្យតែយើងបានដឹងថាយើងឥឡូវនេះយើងអត់ចេះយើងឥឡូវនេះសមត្ថភាពយើងនៅទូចប៉ុណ្ណេះ
យើងឥឡូវនេះជំនាញរបស់យើងវាមិនទាន់មានភាពប៉ិនប្រសប់វាមិនទាន់កើតឥឡូវយើងចាប់ដើមតស៊ូព្យាយាមតស៊ូព្យាយាមតស៊ូព្យាយាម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 ជារឿយរឿយរាល់ថ្ងៃការព្យាយាមជារឿយរឿយរាល់ថ្ងៃហ្នឹងយូយូវាគង់តែពេញបំពង់យូយូវាគង់តែចំណេះដឹងពេញក្បាលហើយបើលុយវិញបើយើងព្យាយាមសន្សំយូយូវាគង់តែពេញធនាគារវាគង់តែពេញកងរបស់យើងចឹងមិនថាលុយមិនថាចំណេះដឹងវាកើតមកពីការសន្សំបន្តិចម្ដងបន្តិចម្ដងថ្ងៃនេះសន្សំស្អែកសន្សំសន្សំយ៉ាងទៀងទាត់មិនមែនម្ដងសន្សំម្ដងមិនសន្សំតាមអំពើចិត្តគ្មានវិន័យក្នុងខ្លួនយើងនឹងក្លាយទៅជាខ្មោចដែលគ្មានន័យដែលគ្មានខ្លឹមសារយើងនឹងក្លាយទៅជាមនុស្សខ្មាស់ដែលបានតែមាត់ដែលបានតែទ្រឹស្ដីដែលបានតែនិយាយឲ្យតែល្អស្ដាប់និយាយឲ្យតែល្អមើលយើងត្រូវចេះឈឺចិត្តផងណានៅពេលដែលគេមើលងាយនៅពេលដែលគេថាឲ្យនៅពេលដែលគេស្ដីប៉ុន្តែមិនមែនឈឺចិត្តទៅបំភ្លេចបំផ្លាញគេទៅធ្វើឲ្យគេអន្តរាយតែត្រូវឈឺចិត្តហើយយកការឈឺចិត្តនោះមកវិចខ្ចប់ទៅជាធម្មពលដួងចិត្តជំរុញឲ្យចាប់ដើមកំរើកយ៉ាងទៀងទាត់មានតែការព្យាយាមយ៉ាងទៀងទាត់ទេទើបលទ្ធផលវាកើតឡើងពិតប្រាកដ